ទស្សនានកិច្ចសម្ភាសន៍របស់ខ្ញុំជាមួយនឹងលោកសូចន្ទាប្រធានវិញអំពីសេចក្តីសម្រេចរបស់ប្រទេសចំនួន 36ដែលបានថ្លែងការស្ដីអំពីការរិះគន់អំពីការរំលោភសិទ្ធិមនុស្សក្នុងប្រទេសកម្ពុជាសូមជួយ លោកសូចន្ទាលោកយល់ឃើញយ៉ាងណាដែរចំពោះរបាយការណ៍របស់ក្រុមមានប្រទេសចំនួន 36ដែលគេបានអនុម័តរិះគន់អំពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាទាក់ទងទៅនឹងរដ្ឋាភិបាលថាធ្វើបាបទៅលើគណៈបកប្រឆាំងក៏ដូចជាសង្គមស៊ីវិលមួយចំនួនដែលគេដើរថារដ្ឋាភិបាលក៏បានប្រកាសទៅវិញចាត់ទុកថារបាយការណ៍នេះមិនមានតុល្យភាពហើយពុំបានដឹងច្បាស់ពីកម្ពុជាជាដើមនេះក្នុងនាមលោកជាអ្នកពិភាក្សាផ្នែកនយោបាយមួយនៅក្នុងប្រទ
ក៏ប៉ុន្តែវាប្រកាសបរិយាគណៈមើលស្ថានភាពសិទ្ធិនៅនៅកម្ពុជាថាមានលក្ខណៈមិនល្អប្រសើរស្របទៅតាមច្បាប់អន្តរជាតិដែលបានចែងពីទីនោះកម្មការញ្ញាអន្តរជាតិដែលចែងពីទីនោះសម្រាប់នេះគឺថាជាចំណុចមួយដែលរដ្ឋាភិបាលកម្ពុជាគួរធ្វើការពិនិត្យមើលអំពីដំណើរការនៃការរកស៊ីនៅនៅកម្ពុជា របាយការណ៍របស់របស់ប្រទេសចំនួន36នៅពេលនេះស្របពេលដែលប្រទេសយើងកំពុងតែរៀបចំចុះឈ្មោះបោះឆ្នោតតើវាមានប៉ះពាល់អ្វីទេសូមលោកជាអ្នកវិភាគបាទសូមជម្រាប ជាខ្ញុំថាប្រធានបរិបាកានេះសូមប្រកាសថាសម្រាប់ស្ថានភាពនៅកម្ពុជាបច្ចុប្បន្ននេះខ្ញុំគិតថាកម្ពុជាគួរតែធ្វើការកែតម្រូវហើយជាការកែតម្រូវសម្រាប់ស្វែងរកទៅនឹងស្តង់ដារទីនៅអន្តរជាតិនោះទៅជាជំនឿល្អពីព្រោះវាជាផលប្រយោជន៍របស់កម្ពុជាបាទអរគុណលោកសូចន្ទាដែលបានជួយផ្ដល់ការជួយជាមួយទូទៅ BTV ខ្ញុំបាទសូមអរគុណសូមជម្រាបលា